ខ្ញុំចង់ទៅមើលវិញគាត់យើងចូលនេះតោះដេកយកឲ្យចាំមើលស្អាតមើលហើយខ្សឹបហៅអញនៅជុំគ្នាវិញចេញចាំលោកនិយាយឡានហកគេវៃងប់ហកគេរត់បាត់អីឯងគ្មានហកតន់ក៏លឺតែប្រោកទៅមកប្រោកទៅតែនេះគាត់ថាគួយមកគេនិយាយបាត់អស់ហើយចេញតែអឺចេញតែខោឯហ្នឹងបើដឹងបានមកអត់អីឯងឲ្យចាំ ពួកឯងពីរនាក់ដឹងទៅខាងនោះចែកគ្នាហើយបងនៅពីនេះពីរនាក់ធំ ប៉ុន្តែ មុននឹង ទៅ ហៅ គ្នា ឲ្យ សោះ ហើយ ចាំ ទៅ តិច ទៅ ម្នាក់ ឯង ចាក់ សោះ លើ បង ឡើង កាន់ ចាំង បង ឡើង ហ្នឹង អត់ អី មាន អី វា và nè khang khang chắc tia chồ tia và chẳng khnề khnhom gót chồ và gót chồ tia và nè chồ tia hói gót mau mòn và nè nè chồ tia hói tấu tấu và chồ tia ស្លូនេះនេះក៏ខ្ញុំចាក់សោចេញនឹងគេគាត់ជាងយើងចាក់សោចេញវាឃើញវាបកទៅវិញនេះដោយសារចាក់ផ្លិចផ្លិចឥវ៉ាន់នៅក្រៅចាក់សោចេញវាក៏បកទៅវិញវាធ្វើសើចូលមកអញ្ចឹងធ្វើសើធ្វើរើឥវ៉ាន់រើអី hãy bàn đà tụ vinh nè mong chào nay về chấm nạp á à.